ភ្នំពេញ 2CK បាទ3217ឥឡូវអូនឯងព្រមថាបត់យកលុយ500ទេឯងយកលុយវិញ បាទ ទុកឲ្យដល់ស្រាប់អ៊ីស្រាអែល បាទ អឺពេលជួយកាច់កាក់លេខចោលបាត់ហើយតែឥឡូវមិនអូន500 ហើយគាត់និយាយខ្ញុំដំបងនិយាយខ្ញុំចូលចិត្តស្មោះត្រង់ឲ្យខ្ញុំមកខ្ញុំមកចេះនិយាយទេ ទាំងសងខាងគ្មានណាចង់ទេបើកូនអាចចេះយកយល់គ្នានិយាយគ្នាកើតកូននិយាយទៅ រួមគ្នាទៅមិនវែងច្រើនអត់ចេតនាទេ បាទ ឥឡូវគាត់ជួយឯង600ឡើងគាត់ធ្វើឯង ដល់ថ្ងៃបងអង្គការទី អឺដល់ថ្ងៃបងកាយតែឥឡូវនេះមានទឹកចិត្តជួយ600ឥឡូវបើចោលអនឯងចាំតោអនឯងគិតមើល អូញ៉ៃ ភ្លាមភ្លាមតែម្ដងហើយម៉ូតូឆ្លងរថយន្តត្រង់បាក់បុកឲ្យពេញចំហឹងក៏បណ្ដាលឲ្យរងរបួសឥឡូវនេះក៏ព្រមសង600បញ្ចប់រឿងណា កូនកូនកូនបញ្ចប់គ្នាបង ឲ្យបញ្ចប់រឿងណាណាអូនថាឲ្យតែ500ទេបញ្ចប់រឿង600ឥឡូវលុយឃើញតែ500 600តា 600អូន នេះគេបងមាន200នេះ 300អីឃើញ300 អត់ អ 300 អូឃើញឲ្យគេតែ500ទេមែន អត់500ខ្ញុំនេះ លើកឡើងឥឡូវឥឡូវមិនមកទាលុយវិញ បាទ មកទាលុយវិញមកទៀតអូនណា ហើយខ្ញុំព្រមថ្ងៃបាយហើយខ្ញុំអត់តិចទេ បាយ ចាំអ៊ីស្រាអែលអ៊ីស្រាអែល អាអូនកាឡាន ខ្ញុំ អូនអេឥឡូវគាត់អត់ចាំអ៊ីនធឺណិតទេអូនឯងបញ្ចប់មួយសមត្ថកិច្ចហើយ បាយទឹកនេះបែរនិយាយមកខ្ញុំហើយបាយកាមេរ៉ា ឥឡូវអូនឯងឲ្យគាត់600แล้วបានតែ500ឥឡូវ លើគាត់យកអត់500នេះ ហ៎ គាត់យកអត់500 បាយ នេះ ថែម50រៀលទៅ បើអត់យកខ្ញុំសុំលុយវិញ អត់យក អត់ថែម ឲ្យលុយវិញ មិនលុយថា អត់យកអត់ 600 បាទ បានតែលុយឃើញតែ500ទេ ចំណែកថាឲ្យគេ600ឲ្យគេតែ500ហ្នឹង អ ឥឡូវ ឥឡូវ ចង់មិនយកវិញ ហ៎ អា បាត់យកយកលុយវិញ យកចង់បើយក លុយវិញ យកអត់500ហ្នឹង បាយនិយាយមិនខ្ញុំចូលទេ បើបើចង់ខ្ញុំថែម50រៀលទេមកខ្ញុំយកលុយវិញ អូឥឡូវឯងព្រមឲ្យតែ500ទេ ហ្នឹងហើយ ជ្រុលជ្រុលហើយជ្រុលហើយអូនណាអូនឲ្យថា600ដល់ពេលឲ្យ500ឥឡូវបើកឡានចេញមកទាលុយវិញ ចេញបាយថាសាយថាមិនយក600គាត់ឲ្យ500ធំ50រៀលទៀត ឥឡូវគាត់ព្រមយក500យកលុយវិញ បាទ អឺបាទយល់ទេបាទបាទប្រជាជននេះអូននេះជាអ្នកបើករថយន្តបាទផ្លាកលេខបាទភ្នំពេញ 2CK បាទ3217ឥឡូវអូនឯងព្រមថាបត់យកលុយ500ទេឯងយកលុយវិញ បាទ ទុកឲ្យដល់ស្រាប់អ៊ីស្រាអែល បាទ ហ៎ អានេះវាឆ្លើយតា លុយដល់ស្រាប់ដល់ចាប់ទេទៅបាត់ បាទ អត់ប្រាប់ឲ្យស្រួលណា មិនអ៊ីស្រាអែលទេចាំខ្ញុំទេ ជួបឲ្យគាត់អ៊ីនធឺណិត ចាំ ទេទៅ តែមួយ ណា ជាក់ស្ដែង ទេទៅណាគេ អេដូចជាពិបាកដល់ហើយបើ សមត្ថកិច្ចគាត់អត់ធ្វើតាមសមត្ថកិច្ចអូន វាគ្រោះថ្នាក់ថែមទៀតណាកូន បាទ អត់កងឡានមែន អត់ខ្ញុំឡើងខ្លួនឯង និយាយអូនឯងអ្នកបើកមែនឡានហ្នឹង បាទ បាទឲ្យយ៉ាងម៉េចបានបានបុកម៉ូតូពីក្រោយ គាត់បើកចូលគាត់នៅកន្លងកដាលគាត់នៅកន្លងកដាល អូបើកចូលផ្លូវឡានហ្មងហ៎ ខ្ញុំចំប្រងចំប្រាំងឡើងអូគាត់បើកចូលមក បើកបុកពីក្រោយហ្មងណា បាទ ឥឡូវឥឡូវដល់ស្រាយ៉ាងម៉េចហើយអូន ចាំមើលឆែកកាមេរ៉ាច្បាស់ ឆែកកាមេរ៉ាណា បាទ គេទៀមទាណៃសង បាទខ្ញុំថាខ្ញុំថាអត់ចង់ឲ្យឡើងទៅនេះទេខណ្ឌទេចាំមិនម៉ែដោះស្រាយទៅខ្ញុំសុកចិត្តសងសងមានតិចទូចទេមានត្រឹម500ម្ដង1000ទេ500 600អីហ្នឹង ណៃ បាទឡានបងអូនសុកចិត្តទៅខូចយកទៅធ្វើទៀត អូណៃមានលទ្ធភាពជួយ បាទខ្ញុំមានលទ្ធភាពជួយប៉ុណ្ណឹងទេ ជួយ5 600ណា បាទ តែបានចរចាគេណៃចា ខ្ញុំចោះចាំមកក៏ត្រូវបង អត់ត្រូវទេ បាទអញ្ចឹងខ្ញុំចង់ឲ្យអ៊ីនសរ៉ែនគេមកមើលតិចឥឡូវគាត់លើកម៉ូតូពេញហ្នឹងអស់ហើយណា គាត់ឆ្លងផ្លូវឬក៏គាត់បើកបុកឡានណៃ ចុះឆ្លងផ្លូវ គាត់ឆ្លងផ្លូវណា បាទ ឥឡូវ គាត់ចេញមួយខាងនេះវិញ ឥឡូវណៃមានការដោះស្រាយហើយគឺ5 600ការសងទេតែគេព្រមទេខាងនោះ បាទខ្ញុំមានតែប៉ុណ្ណឹងទេបើខ្ញុំរត់តាក់ស៊ីហ្នឹង ឥឡូវទៅនិយាយគេដល់យើងលុយព្រម បងបងឯងកក់សួរខាងគាត់ម្ដងដល់គាត់ថាមានមានប្រសាសន៍ថាខ្ញុំ ទាំងសងខាង បាទ អូនគេ បាក់ ខាងតោ ពីគ្មានអ្នកណាទៅចង់ទេណាកូនណាទាំងសងខាងគ្មានអ្នកណាចង់ទេបើកូនអាចចេះយកយល់គ្នានិយាយគ្នាកើតកូននិយាយទៅ រួមគ្នាទៅមិនវែងច្រើនអត់ចេតនាទេ បាទ ឥឡូវគាត់ជួយណៃ600ឡើងគាត់ធ្វើណៃ បងឯងបងអង្គការទី អឺដល់ថ្ងៃបងកាយតែឥឡូវនេះមានទឹកចិត្តជួយ600ឥឡូវបើចោលអនឯងចាំតោអនឯងគិតមើល ទៅបាទ ខិនថៃទៅអូនអើយ ហ្នឹងក៏បានដែរ បងរួគ្នា ទៅ ទៅ 200ចាក់សាំងទេ ម៉ែអាចអាចហានេះទេ អត់ទេព្រមរួលទេពូ ទៅប៉ុណ្ណឹងអត់អីទៅ 600អានេះ600ទៀតបាទបងប្អូនខ្មែរបាទកងឡានបាទអូ600ដុល្លារក៏ភ្លាមភ្លាមតែម្ដងហើយម៉ូតូឆ្លងរថយន្តត្រង់បាក់បុកឲ្យពេញចំហឹងក៏បណ្ដាលឲ្យរងរបួសឥឡូវនេះក៏ព្រមសង600បញ្ចប់រឿងណា កូនកូនបញ្ចប់គ្នាបង បញ្ចប់រឿងណាណាអត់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 ពឹងលើសមត្ថកិច្ចណា បាទបាទ គឺបញ្ចប់តែគ្នាឯងហ្មង បាទ បាទប្រិយជន600ដុល្លារបញ្ចប់គ្នាបាទអូនក៏ស្រួលដែរកងឡានក៏ស្រួលមែនតើបាទ600ដុល្លារ អត់ទេទាំងសងខាង បាទអាម៉ូតូក៏ស្រួលឡានក៏ស្រួល គ្រោះថ្នាក់ទៀតកូន បាទ ខ្ញុំតែឃើញខ្ញុំធំតែប៉ះគេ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 បើកសូមក ចប់ហើយកូនឯងយកមកមកមកខាងមកកូនខ្លាចគ្រោះថ្នាក់ទៀតទៅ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  ខ្ញុំខំលើកដៃលើកអីគាត់ អូនេះបាទអនឯងឆ្លងណា បាទ អូ ខ្ញុំ នឯងចាំទៅ ខំលើកដៃលើកអីហើយ ឆ្លងចូលទៅចាក់សាំង បាទបាទ ដល់ពេលដល់រថយន្តមកបុកពីក្រោយតែម្ បាទ ដង តោក្រោយខ្ញុំទាំងនោះ អូយើងសញ្ញោលើកដៃធ្វើត្រូវ បាទលើកយោលើកដៃ អូអីទេយើងស្រួលស្រួលដូចគ្នាទៅដើម្បីវែឆ្ងាយទៀតឥឡូវគ្នាមានប៉ុណ្្នឹងហើយគ្នាបងដល់លុយបងធនាគារទៀតណៃលឺគាត់និយាយថាគាត់ព្រមសងណៃ600ទៅបញ្ចប់រឿងឲ្យវែឆ្ងាយណា អូនតែ500ទេ មិនបើកឡានមកវិញចឹងមិនបញ្ចប់រឿងហ៎ អឺបងអូនចង់អ៊ីនធឺណិតដោះស្រាយ ចប់រឿងហើយទៅជា តើអ៊ីនធឺណិតដោះស្រាយវិញ ឲ្យប្រឡែឥឡូវដូរចិត្តឲ្យអ៊ីនធឺណិតបើកដោះស្រាយវិញអត់ឲ្យបើកឡានដល់ណាមិញ បាទអូន ចេញឆ្ងាយហ៎ បើឡើងអត់ទៅណាអើវិញ ហើយមិញអូនថាឲ្យតែ500ទេបញ្ចប់រឿង600ឥឡូវលុយឃើញតែ500 600តា 600អូន 100តា នេះបងប្អូនមាន200នេះ 300អីឃើញ300 អត់300 អូឃើញឲ្យគេតែ500ទេមែន អត់500ខ្ញុំនេះ លើកឡើង ឥឡូវឥឡូវមិនមកទាលុយវិញ បាទ មកទាលុយវិញមកទៀតអូនណា ហើយខ្ញុំព្រមថ្ងៃបាយហើយខ្ញុំអត់ទីទេខ្ញុំអត់ ឥឡូវមិនអី លោកអត់អម ហ៎ មួយខ្ញុំខ្ញុំ ឥឡូវមិនអីអូនមើលលុយមើលលុយ អូនថាឲ្យ600 អើតើណាមិនអីស្រួលប៉ូលីសបញ្ចប់មកប៉ូលីសហ៎ ចាំខ្ញុំណាចាំ ឥឡូវ អ៊ីនធឺណិតមកសិន ចប់នឹងមុខ ឥឡូវមិនទៀតអី ចាប់ប៉ូលីសហើយ ទេ មកជួយយាយ បងបងក៏ព្រមបង សម្រួលហើយទៅ ជួយយាយនេះឥឡូវប៉ូលីសឲ្យប៉ូលីសទៅបាត់អី ហើយពលទៅបាត់ហើយដល់ហើយណា គេមើលអត់គេ អូនឯង ចា ចា លុយមិនឲ្យខ្វះទៀតណា ឲ្យខ្វះប៉ុន្មានអូន ខ្វះ100បង 500 ហ្នឹងហើយ ឥឡូវបើកឡានមកវិញ បាទបាក់ឡើង បើមកទាលុយវិញ បាទ អឺហើយមិនចឹងឥឡូវបញ្ចប់ហើយគឺបញ្ចប់គ្នាហ្នឹង បញ្ចប់ហើយតើបង អូបញ្ចប់ហើយ ហ្នឹងហើយ ឥឡូវឥឡូវខ្វះខ្វះប៉ុន្មានខ្វះ ខ្វះ100បង ខ្វះ100 ហ្នឹងហើយ 500ទេឥឡូវគាត់ព្រមទទួលហើយយកដល់500 តែឥឡូវមិនឥឡូវរឿងមិនអូនឥឡូវ បើគាត់ជិះមកទេឡានបើយកលុយវិញ ជីឡានចេញហើយឥឡូវមកចូលមកលុយវិញ បាទថាចាំអ៊ីស្រាអែលណាដោះស្រាយឲ្យហ្មង ហើយឥឡូវមិនបញ្ចប់មួយសមត្ថកិច្ចហើយណា600ណា ថា600តែឲ្យខ្ញុំ500 500អូបាក់500ទេអូន ឲ្យខ្ញុំ100ទៀតទៅទៅប៉ុណ្ណឹងបានហើយទៅ ឥឡូវទៅ បាទ ហ្នឹងហើយអត់100 ហើយគាត់លែងជីឲ្យលុយហើយគាត់ជីឡានទៅបាត់ហើយ ហើយខ្វះ100ទៀត បាទ ឥឡូវបកឡានមកវិញបាត់មកស្ទុះបកឡានមកវិញមកទាលុយវិញ បាទ អូប្លែកទីហើយប្រជាជនហើយបញ្ចប់គ្នានៅនឹងកន្លែងហើយ600ដុល្លារតែឲ្យម្ចាស់ម៉ូតូតែ500 បាទ បាត់100 បាទមើលលុយបានហើយទេ អឺហើយឥឡូវមកទាលុយវិញហ៎ បាទ តាមចង់ឲ្យណៃដោះស្រាយអ៊ីនស៊ូរ៉ែន បាទ ហើយមុនហ្នឹងបញ្ចប់មុខសមត្ថកិច្ចណា បាទហើយគាត់ខ្វះ100ទេខ្ញុំមិនដឹងទេគាត់គាត់តែមិនដែរនោះ តែទៅសួររឿងលុយ100ទៀតអីចឹង បាទ ចាប់600 គាត់និយាយខ្លួនឯងខ្ញុំមិនដឹងគាត់និយាយមិនដែរនោះគាត់និយាយរៀងវិញ ឥឡូវមកទាលុយវិញអនឯងព្រមមិនឥឡូវ ខ្ញុំស្រែកតែគាត់ទេគាត់ថាអ៊ីស្រាអែលអ៊ីស្រាអែលណាមកអីហើយគាត់ដែរបញ្ចប់600ឲ្យខ្ញុំ ឥឡូវបញ្ចប់ឯងបើយកឡានម៉ូតូចេញអស់ហើយណា ហ្នឹងហើយមែនឲ្យគាត់ខ្ញុំឲ្យគាត់ខ្ញុំ ទៀតបើសមត្ថកិច្ចគិតទៅបាត់ហើយហ្នឹង មិនឲ្យខ្ញុំ150រៀលអីទៀតបានអីទៅ អូឥឡូវចូល50រៀលទៀតទេ100នេះយកតែ50ឯណា បាទតែគាត់ទៅប៉ុណ្្នឹងទៅបានទេ ទៅទៅហៅអូនមកអូនអើយចាស់ឡានចាស់ឡានអូនមកទៅទៅយូរចាស់ឡានឲ្យឲ្យឲ្យបញ្ចប់មកទៅអើយចាំអ៊ីនធឺណិតញ៉ាំអីណាទៀតលោកអើយ ចាំអ៊ីស្រាអែលអ៊ីស្រាអែល អើអូនចាស់ឡាន ខ្ញុំ អូនអេឥឡូវគាត់អត់ចាំអ៊ីនធឺណិតទេអូនឯងបញ្ចប់មួយសមត្ថកិច្ចហើយ បាយទុកនេះបែរនិយាយមកខ្ញុំឲ្យបាយកាមេរ៉ា ឥឡូវអូនឯងឲ្យគាត់600แล้วបានតែ500ឥឡូវ លើគាត់យកអត់500 បា នេះ ច់ទេអូនបា គាត់ ច់ យកអត់500 បាយថែម50រៀលទៅ 500ហ្នឹង បើអត់យកខ្ញុំសុំលុយវិញ អត់យក អត់ថែម សុំលុយវិញ មិនលឺថាសូម600 បាទ បានតែលុយឃើញតែ500ទេ ចំណែកថាគេ600ឲ្យគេតែ500ហ្នឹង អ ឥឡូវ ឥឡូវ ខ្ញុំមិនយកវិញ ហ៎ អា បើយកយកលុយវិញ យកចង់បើយក លុយវិញ យកអត់500ហ្នឹង បាយនិយាយមិនខ្ញុំជឿទេ បើបើចង់ខ្ញុំថែម50រៀលទេមកខ្ញុំយកលុយវិញ អូឥឡូវណៃព្រមឲ្យតែ500ហ៎ ហ្នឹងហើយ 500មិន ឥឡូវបើអត់ព្រមទេខ្ញុំនេះវិញខ្ញុំឲ្យអ៊ីនធឺណិតមកមក អឺ បាទឥឡូវអូនឯងសម្រាប់ថាឲ្យតែ500ទេចា អត់ជួយនិយាយគ្នាបងអត់ដឹងទេបងអ្នកកសែតទេ ជ្រុលហើយជ្រុលហើយ ជ្រុលហើយជ្រុលហើយអូនណាមុនឲ្យថា600ដល់ពេលឲ្យ500ឥឡូវបើកឡានចេញមកទាលុយវិញ ចេញបាយថាសាយថាមិនយក600គាត់ឲ្យ500ធំ50រៀលទៀត ឥឡូវគាត់ព្រមយក500យកលុយវិញ បាទ អឺបាទយល់ទេបាទបាទប្រជាជនអ្នកអូនជាអ្នកបើករថយន្តបាទផ្លាកលេខបាទភ្នំពេញ 2CK បាទ3217ឥឡូវអូនឯងព្រមថាបត់យកលុយ500ទេណៃយកលុយវិញ បាទ ទុកឲ្យដល់ស្រាប់អ៊ីនស៊ូរ៉ែន បាទ អឺប្រជាជនឲ្យកាច់កាក់លេខចោលបាត់ហើយតែឥឡូវមិនអូន500 ហើយគាត់និយាយខ្ញុំដំបងនិយាយខ្ញុំចូលស្មោះត្រង់ឲ្យខ្ញុំមកខ្ញុំមកចេះនិយាយទេទេ ឥឡូវ600យកតែសុំតែ50រៀលទេណា បាទ ឥឡូវគាត់និយាយព្រមឥឡូវគាត់ថាបើអត់យក500ទេយកលុយវិញ ឥឡូវបញ្ចប់ តែគាត់និយាយមិនដែរ បើកឡានបើកម៉ូតូចេញអស់ហើយហ្នឹង ទៅទៀតនោះបាយខេទៅទៀត ទៅអូនអើយទៅអើទៅដល់ដល់ស្រាយវិញគេអើយទៅបាត់ហើយអូនអើយទៅទៅចោលអូនចោលណាណា អានេះវាឆ្លើយដែរ លុយដល់ស្រាយដល់ចាប់ចេញទៅបាត់ បាទ អត់ប្រាប់ឲ្យស្រួលណាអប្រិមត្តជនគឺប្លែកមែនទែនដោយម្ចាស់រថយន្តបាទអាផាតមិញគាត់បានធ្វើការសងសំណង600ដុល្លារតើអូនតែអូនបានព្រមឯកភាពហើយក៏អត់បានរាប់លុយទេដល់ពេលរាប់លុយទៅឃើញថាបាទ500ទេហើយមកស្ទុះក្រោយមកក៏ជិះឡានមកវិញជិះឡានមកទាលុយវិញហើយដោះស្រាយអ៊ីនស៊ូរ៉ែនបាទរៀងញ៉ៃញ៉ៃទីឲ្យប្រិមត្តជនករណីមួយនេះហើយចំពោះម្ចាស់ឡានក៏ថាបើអត់ព្រមយកទេក៏យកលុយវិញឲ្យដោះស្រាយអ៊ីនស៊ូរ៉ែនហើយតែចំពោះករណីគឺត្រូវបានបញ្ចប់ជាមួយសមត្ថកិច្ចទៅហើយអាហ្នឹងគាត់ក៏ខ្ជិលវែងឆ្ងាយម្ចាស់ម៉ូតូក៏គាត់ឲ្យទៅហើយក៏បញ្ចប់រឿងតែម្ដងបាទពួកបងក៏គាត់ស្រួលស្រួលដែរប្រិមជន